នេះគឺជាស្ពានឆ្លងនៅឃុំប្រាសាទបងប្អូនអ្នកប្រាសាទចាប់ពីថ្ងៃនេះតទៅលែងពិបាកហើយដោយសារតែស្ពាននេះបានសាងសង់រួចរាល់ហើយថ្មីត្បិតតែមិនទាន់បាន 100% នៅឡើយបានត្រឹមតែ 90% ជាងប៉ុន្តែយើងអាចធ្វើដំណើរបានហើយបងប្អូនទាំងឡានទាំងម៉ូតូណាដោយសារស្ពាននេះគឺសាងសង់យូរហើយមួយឆ្នាំជាងហើយបងប្អូនតាំងពីឆ្នាំមុននេះឯងអញ្ចឹងបងប្អូនអ្នកនៅប្រាសាទពេលនេះសប្បាយចិត្តសប្បាយរីករាយមែនតើតែអ្នកឆ្លងដោអត់សប្បាយចិត្តទេដោយសារអត់មានម៉ួយឆ្លងដោដូចពីមុនអញ្ចឹងខាតចំណូលគាត់មកផ្នែកដែរអញ្ចឹងណាតែបងប្អូនភាគច្រើនត្រូវគិតពីប្រយោជន៍ធំបាទបងប្អូនទាំងអស់គ្នាគឺសប្បាយចិត្តទាំងអស់គ្នាដោយសារតែស្ពាននេះធ្វើដំណើរឆ្លងកាត់រួចរាល់បានអញ្ចឹងហើយបងប្អូនចាប់ពីថ្ងៃនេះតទៅមិនថាបងប្អូនឃុំប្រាសាទមិនថាបងប្អូនឌីយ៉ូមិនថាបងប្អូនដែលមកពីអ្នកលឿងមកពីស្អាងដលុនបងប្អូនអាចឆ្លងកាត់ពីស្ពាននេះពីត្រើយម្ខាងទៅត្រើយម្ខាងបានដោយសប្បាយចិត្តគឺថា24ម៉ោងតែម្ដងដោយសារតែពីមុននោះគឺមានតែដរមួយទេអញ្ចឹងពេលខ្លះយប់ប្រឡប់ឈឺថ្កាត់ចង់ឡើងទៅពេទ្យទៅអីទៅពេញឬក៏ទៅទីរួមស្រុកស្អាងអីគឺពិបាកបងប្អូនដោយសារតែដរគឺគេត្រូវការសម្រាកដែរអញ្ចឹងណាគឺពិតជាអស្ចារ្យមែនទែនបងប្អូនយើងអាចធ្វើដំណើរបាន24ម៉ោងអញ្ចឹងមិនថាបងប្អូនធ្វើដំណើរទៅទីណាទេបាទទៅអ្នកលឿងក្តីមកស្អាងដីបងប្អូនអាចជិះកាត់ស្ពាននេះបានអត់ពិបាកដូចមុនថាស្ទះផ្លូវដូចមុនទេដោយសារពីមុននោះមានដរគឺមានបនទៀនមានការម្ដងអីគឺស្ទះដរតែម្ដងតម្រង់ជួរគ្នាចាំដើម្បីឆ្លងជាពិសេសអ្នកមានឡានណាហើយបើម៉ូតូវិញមិនសូវអីទេបងប្អូនអញ្ចឹងអ្នកមានឡានច្រើននៅឃុំប្រាសាទនេះឯងអញ្ចឹងនេះគឺជាសមិទ្ធផលថ្មីសម្រាប់អ្នកនៅឃុំប្រាសាទទាំងអស់គ្នា